Jurisus ខ្ញុំគឺហែកប្របាយមិនទៅកន្លែងនេះគាត់ស្រែកមិញដាក់មកខ្ញុំមានតែប៉ុណ្្នឹងទេអូខេជំរាបជូនអរគុណអ្នកដែលមកធ្វើ subscribe ខ្ញុំបានផងបាទអរគុណអរគុណទីទៀតដល់